វីដេអូនេះថតពីម្សិលមិញមើលតើណាដើរខាងក្រោយពីអ្នកនោះហ៎អត់ទេខ្ញុំឃើញពួកគេសាប់នៅលើឥដ្ឋលោកសម្រាប់ប្តីប្រពន្ធរបស់ហងខ្ញុំនឹងបកអាក្រាតមុខមាត់របស់លោកបើខ្ញុំជាឃាតករមែននោះលោកមិនអាចរស់ដល់ថ្ងៃនេះទេបងនឹងថាបងខុសបងគ្មានសិទ្ធិឃើញកូនទេតែបងស្ដាយក្រោយពីទៅធ្វើបងណាបងនឹកអូនខ្លាំងណាស់មិនក៏ពេលនេះទៅតែមកបងគ្រាន់តែចង់មកមើលកូនចង់ខ្លាចជាប៉ារបស់គេអ្នកដែលបញ្ជាឲ្យសម្រាប់ជាងអ៊ីគឺជារូបរបស់គេនេះ5ឆ្នាំមុនឃាតករដែលនៅជើងម៉ៃមួយគ្រាប់សម្រាប់មនុស្សបាន3នាក់ឃាតករគឺជាលោកមែនទេបាននេះថាម៉េចជាន់នៅច្បាប់ឃាតករមកសងសឹកនឹងឃាតករខ្ញុំមិនលើកលែងឲ្យលោកទេរវាងពួកយើងមានម្នាក់ត្រូវតែស្លាប់ចំប្រកួតជាមួយនឹងដាអេនជែលមែនទេសេចឈួតនោះមិនឃើញក្រាមមកជុំមិនសក់ទឹកភ្នែកមែនណាយបានណែបំពេញបំណងរបស់នាង3ខែទៀតខ្ញុំអាយុ80ហើយក៏ជាពេលដែលខ្ញុំត្រូវលែងដៃពី Overback ហើយដាអេនជែលមានសមត្ថភាពដែលអាចធ្វើការងារនេះបានលោកយល់ស្របតើលោកយល់ស្របនឹងគំនិតនេះដែរទេមានដឹងទេអ្នកគ្រប់គ្រងឃាតករដែលយកកុងត្រាឯងមានរឿងអីបរាជ័យត្រូវព្រីចាប់ខ្លួនខុសឲ្យស្លាស់គេស្លាប់ហើយមិនអាចទេគោលដៅគ្រាន់តែចាស់អាយុ60ឆ្នាំមិននឹងអាចផ្្លាត់ស្នៀតបានទេ最或沒有罪，我不需悲哀或流淚。過去沒證據，如沒有擦過似太虛。弱肉強食裏，有些悲傷不會減退。人臉或殘酷，自有代價相對。生於世界裏自有規矩，死於冥冥裏自有秩序，躲於暗角裏亦有規矩。要是退，亦是聽取。生於世界裏自有規矩，死於冥冥裏自有秩序。躲於暗角裏亦有規矩，永別要揭下那各自的面具。មើលទៅដូចជាគួរអស់សម្ដេចដែរវីដេអូនេះគួរចង់សើចណាស់ហើយមិនមែនមកពីកំ pl ែងទេគឺមកពីនាងមានអារម្មណ៍ល្អនឹងណាមិនក៏ស្លាប់តែមានអារម្មណ៍ល្អបែបនេះណែឯងនិយាយស្អីហ្នឹងខ្ញុំគ្រាន់តែគិតថាបងមិនអាចបញ្ឈប់ព្រំលិខិតបានទេព្រោះស្នេហាជ្រាបចូលក្នុងខ្លួនហើយអ្នកនាងព្រំលិខិតដែលអ្នកនាងនិយាយនោះវាជាច្បាប់ចែងក្នុងសៀវភៅធ្លាក់ក្នុងអន្លង់ស្នេហ៍អ្នកណាម្នាក់អាចជាស្រ័យទៅលើអ្នកនោះមានអីដែលអាចតាក់ទាញយើងបានរឿងនេះបង្ខំមិនបានទេបងនិយាយក៏ត្រូវមួយយ៉ាងដែរបន្ទាប់ពីខាសទៅនៅកាណាដាជួយមិនបានទេបងក៏អាចនឹងលងស្រឡាញ់គ្នាបានដែរចាណែអ្នកណាស្រឡាញ់ដាដាហើយសិនណាត់ជួបជាមួយដាដាកុំចិត្តតែស្មាននៅនិយាយដើមគេនឹងហើយឆាប់ទៅធ្វើការភ្លាមទៅពិតមែនហើយតើពួកយើងទៅណាបន្ទាប់មានដាដាទូរស័ព្ទហៅទេនេះពួកយើងចាប់អស់កន្លះម៉ោងហើយតែចាប់ដល់2ដៅទៅកុលដែរគឺជាមនុស្សស្រីជាមនុស្សស្រីធម្មតាគ្រាន់តែធ្វើដូចជាមនុស្សបាត់ខ្លួនទៅបានហើយប្រហែលជារួចរាល់ហើយទៅមើលជាមនុស្សប្រុសតើលើកចុងក្រោយដែលខ្ញុំឃើញធានយិនខ្ញុំនិយាយរឿងចូលនិវត្តន៍មិននឹកស្មានថាគេទៅចោលមុនខ្ញុំអញ្ចឹងសោះនេះបានន័យថាគេបានព្យាយាមសម្លាប់ដាក់អេនជែលហើយក៏ដាក់អេនជែលចង់ប្រយុទ្ធជាមួយនឹងសេរ៉ូមែននាងមិនចំណាយកម្លាំងទៅធ្វើរឿងនេះទេមិនអាចទម្លាក់រឿងនេះទៅលើនាងបានឡើយណាដាក់អេនជែលនាងក៏មានរសនិយមដែរខូស្ទិកសូដាថារកឃើញស្នាមចាក់ថ្នាំនៅលើសាកសពត្រូវគេចាក់ថ្នាំសន្លប់ចាក់ថ្នាំសន្លប់ឯងជាកិច្ចកម្មរៀបចំទុកមុនហ៎ថ្ងៃនោះគេនៅធ្វើការជាធម្មតាតែថ្ងៃនោះដូចជាមិនមានអ្នកមកឬក៏អតិថិជនដែលចុះកុងត្រានោះទេខ្ញុំសង្ស័យថាកុងត្រាคล้ายស្ដាប់ទៅដូចជាកុងត្រាដាក់ជីងចាក់ទទួលអញ្ចឹង
ឃាតករត្រូវស្លាប់នៅពេលបំពេញភារកិច្ចអាចទេថាជនដៃដល់ជាមនុស្សតែមួយខ្ញុំក៏មិនច្បាស់ដែររឿងទាំងពីរនេះពិតជាស្មុគស្មាញណាស់មុនចុះកុងត្រាត្រូវប្រយ័ត្នផង ដូចជាមានរឿងសង្ស័យច្រើនណាស់តាំងពីដំបូងកុងត្រារបស់ថេនយិនដូចជារឿងចម្លែកសង្ស័យអតិថិជនជាឃាតករដែរការងាររបស់យើងគឺសាមញ្ញណាស់ដរាបណាធ្វើតាមច្បាប់តែមនុស្សទេដែលមិនគោរពច្បាប់នោះនឹងធ្វើឲ្យការងារកាន់តែស្មុគស្មាញពិបាកណាស់ ខ្ញុំគិតថាមិនជាស្មុគស្មាញទេ ឯងទៅប្រយុទ្ធជាមួយនឹងស្រីឈួតនោះហ៎ ខ្ញុំមិនឲ្យខ្ញុំបន្តិច អ្នកនាងបាត់ទៅណានិយាយរឿងសាច់ការមកខ្ញុំដឹងថានាងទទួលប្រយុទ្ធជាមួយនឹងសេរ៉ូតែប៉ុណ្ណឹងគឺវាបាត់ទៅហើយ ខ្ញុំចិត្តស្លាប់ហើយបំពេញបំណងចុងក្រោយឲ្យខ្ញុំបន្តិចមិនបានទេ ម្ចាស់បេះដូងនេះគេមិនចង់ឲ្យនាងស្លាប់ទេ រឿងខ្ញុំនឹងជាងអី បើស្រឡាញ់គ្នាស្មោះមែននោះគេច្បាស់ជាចង់ឲ្យនាងនឹងនៅរស់ចង់ឲ្យនាងនឹងនៅរស់យូរឆ្នាំទៀត ធ្វើការងារនេះខ្ញុំមិនសង្ឃឹមថារស់បានយូរទេពួកយើងសន្យាគ្នារួចហើយពួកយើងត្រូវតែស្លាប់រស់ជាមួយនឹងគ្នា ទៀងពីល្អណាស់ប្រញាប់ស្លាប់មែនទេ ចុះព្រោះទេបញ្ចេញកំភ្លើងមក កំភ្លើងដូចជាការប្រហារជីវិតពេកហើយខ្ញុំជាឃាតករមិនមែនជាពេជ្ជឃាតទេ ខ្ញុំនឹងធ្វើឲ្យលោកដកកំភ្លើងមកឲ្យបាន នេះជាឱកាសចុងក្រោយឲ្យឆាប់ដកកំភ្លើងមក ភ្លើងរបស់នាងត្រូវនឹងកំបិតហើយបើដល់ចេញនឹងហូរឈាមរហូតដល់ស្លាប់នាងចាញ់ហើយ ខ្ញុំមកដល់ទីនេះមិនដែលចង់ថាមានជីវិតទៅវិញទេ ណាទ្រាំតិចទ្រាំតិច អ្នកម៉ាក់មែនទេខ្ញុំទិញចំហុយស្វាយច្រើនណាស់យកមកឲ្យម៉ាក់ លោកតាមចិត្តគេពេកហើយ គេថាគេចង់បានបងក៏ទិញឲ្យគេទៅ កូនញ៉ាំមិនអស់នោះទេ
យកតែឲ្យមិនយ៉ាងនៅចន់ក្រំខ្លះទៅគាត់ធ្លាប់ទិញនំឲ្យកូនញ៉ាំដែរចិត្តទៅកាណាដាហើយយកតែឲ្យគាត់អស់ហើយទៅ តែចុះជាចរាយន្តប្រយ័ត្នផងណា អូខេ តែញ៉ាំបានអនឡាញហ៎ ត្រូវហើយអាចកាន់អនទានមកកុំបាច់សួរច្រើនអីរួចហើយ អូនយកទិញអីដល់ទៅ 70000 យ៉ន ទិញគ្រឿងសមុទ្រក្រៀមនៅទិញពូកទៀតជាពូកល្អកេងលក់មានផាសុកភាពតម្លៃតែ 30000 យ៉នទេដឹងទេ ពុកមួយតម្លៃ 30000 ហ៎ ហើយយ៉ាងម៉េចក្រែងលោកជាអ្នកប្រាប់ឯថាទិញអ្វីក៏បាននោះមែនទេ បងស្មានតែអូនទិញអាវក្រៅក្រាងនិងអាវធំមួយចំនួនតើ អត់ទេខ្ញុំមិនទម្លាប់ពាក់នោះទេអញ្ចឹងខ្ញុំមិនទៅកាណាដាទេ ថាម៉េចមិនទៅហ៎ក្រែងនិយាយគ្នារួចហើយតើ យើងនិយាយថាទៅកាណាដាទាំងអស់គ្នាលោកចង់បានអញ្ចឹងមែនទេលោកនឹងរកឡែផ្សេងកំចាត់ខ្ញុំហើយក៏យកកូនខ្ញុំទៅ អូននិយាយអី ប៉ាលោកស្លាប់ហើយត្រូវទេលោកដឹងថាគាត់ចូលចិត្តកូនប្រុសជាងកូនស្រីហើយប៉ាលោកមិនអាយអីទៅកូនស្រីលោកទេទើបលោកចង់យកអាស៊ីទៅដើម្បីបានមរតកច្រើន ស្គួនមែនហើយបងមិនយល់អូននិយាយស្អីទេបងគ្រាន់តែចង់រស់នៅជុំគ្រួសារ អញ្ចឹងលោករៀបការនឹងខ្ញុំទេឃើញទេមិនអាចទេម៉ែក៏ធ្វើអញ្ចឹងបើលោកមានប្រពន្ធហើយនោះអ្នកម៉ាក់និយាយត្រូវណាស់លោកក្បត់ខ្ញុំម្ដងហើយម្ដងទៀតឡើងនេះមកបោកកូនខ្ញុំទៀតមានសតិជាមនុស្សទេណែជាមនុស្សទេឆាប់ចេញទៅប្រុសចង្រៃចេញទៅល្អណាស់ចេញចរិតពិតមកហើយហ៎ ណែដាក់តម្លៃខ្លួនមកខ្ញុំនឹងឲ្យនាង 20000 យ៉នពេលដែលគ្រប់យ៉ាងដល់ស្រេចហើយខ្ញុំនឹងបញ្ជូនគេមកវិញ ខ្ញុំសុកចិត្តសុំទានក៏មិនយកលុយពីអាមនុស្សចង្រៃឯងដែរតែនៅរួចទៅចេញទៅចង្រៃក៏មកវិញឯសោហើយ លោកបែកគ្នាជាមួយខាហើយមែនទេលែងមានអ្នករំខានលោកទៀតហើយហេតុអីត្រូវសើពីប្រអាក្រក់នោះទេ នាងធ្លាប់ជាជំនួយការរបស់ខ្ញុំមិនឲ្យនាងត្រូវគេបោកប្រាស់នោះទេទៅធ្វើថោកទាបរបស់គេប៉ះពាល់ដល់ខ្ញុំដែលជាមនុស្សប្រុសដូចគ្នាប៉ុន្តែខ្ញុំមិនរវល់ផងចំណែកនាងក៏មិនខាត់អស់ប្រមាណដែរ ប្រុសអាក្រក់នោះចង់ប្រើប្រាស់អាស៊ីដើម្បីទទួលមរតកគ្មានបំណងមករស់នៅជុំគ្រួសារខាស់ទេបើលោកមិនជួយទេគេនឹងធ្វើបាបខាស់នឹងកូនប្រុសហើយបើសិនជាគ្មានអាស៊ីនោះទេខាងច្បាស់ជាពិបាកចិនលោកអាចវិលទៅរកនាងវិញមិនខានខ្ញុំថាលោកបានគិតរួចហើយ អាស៊ីជាក្តីសង្ឃឹមដែលធ្វើនាងរស់តទៅទៀតមិនអាចបែកពីម៉ាក់របស់គេទេហើយនាងក៏មិនបោះបង់កូនខ្លួនឯងដែរបើខ្ញុំឲ្យនាងបោះបង់កូនដូចជាអាត្មានិយមពេកហើយ ខ្ញុំដឹងថាខ្ញុំគ្មានឱកាសសូម្បីតែម្ដងលោកប្រហែលស្រឡាញ់នាងខ្លាំងហើយ ខ្ញុំទៅសិនហើយ អារម្មណ៍នៅក្នុងខ្លួនសោះហើយខ្ញុំនឹងសាម្ដងទៀតមានកង្វល់ក្នុងចិត្តមែនទេគិតថាកូនប្រុសខ្ញុំគេបានជួបប៉ាគេហើយយើងអាចបង្កើតគ្រួសារមួយតែប្រុសចង្រៃនឹងមកដើម្បីតែមរតកខ្ញុំដោះស្រាយរួចហើយកូនខ្ញុំគ្មានប៉ាទៀតទេនាងចង់ឲ្យរឿងខ្លាចជាបែបនេះហ៎អេច្បាស់ជាមិនចង់ហើយរឿងស្នេហាខ្ញុំពិតជាល្ងងណាស់ខ្ញុំសុំឲ្យឆៅស៊ីងសើបរឿងគេឲ្យខ្ញុំជំពាក់កូនគេហើយនាងជំពាក់គេចុះនាងចង់សងយ៉ាងម៉េចខ្ញុំមិនដឹងទេខ្ញុំដឹងថាគាត់ខ្វល់ខ្វាយពីខ្ញុំតែយើងមានបញ្ហាមិនអាចដោះស្រាយបានរឿងអីក៏អាចដោះស្រាយបានដែរ
នេះមានបានគិតច្បាស់លាស់ហើយនៅហើយខ្ញុំគិតអ្វីក៏មិនចាញ់ទេពេលនេះខ្ញុំមិនអាចជួបរឿងពីមុនអញ្ចឹងមកទេពេលនេះខ្ញុំព្យាយាមគិតណាស់គិតយ៉ាងម៉េចក៏គិតមិនចាញ់ដែរគិតចង់ផ្ទុះខួរឡើងកញ្ញាញ់ខួរហើយជឿលើអារម្មណ៍ខ្លួនឯងកុំគិតពីបញ្ហាផ្សេងត្រូវគិតឲ្យច្បាស់ហើយសម្រេចចិត្តយកជំរឿដែលល្អបំផុតយ៉ាងណាខ្ញុំសម្រេចចិត្តខុសហើយមិនមែនជារឿងខុសត្រូវនោះទេតែជាអារម្មណ៍ល្អពេលនៅចិត្តអ្នកណាម្នាក់ប្រៀបបីដូចជាព្រួញយ៉ាងចឹងឯងបើសិនជាចង់បាញ់តម្រង់គោលដៅណាមួយនោះត្រូវគិតថាបាញ់ទៅទីនោះបើសិនជាខកខាននឹងបាត់បង់ឱកាសយល់ខ្ញុំនិយាយទេចេះមិនខ្ញុំមកមិនបានទេអត់ទេមកអង្គុយចុះសិនមកអូមិនក៏រញ៉េរញ៉ៃខ្លាំងម្ល៉េះមានតែព្យាបាលជំងឺវិញហើយនៅនឹងបានចាំខ្ញុំសម្អាតឲ្យមិនបាច់ទេជាការងាររបស់ខ្ញុំតាហេឆាសិញលោកមិនអីទេខ្ញុំជាអ្នកធ្វើទៅអង្គុយសិនទៅបើថាធ្វើការងារនេះមិនបានទេក៏រកបុគ្គលិកមកធ្វើទៅគ្មានអ្នកណាស័ក្តិសមធ្វើទេរកខ្ញុំបានរឿងអីថារឿងអ្នកផ្សេងមិនបានទុកខ្ញុំជាអ្នកជូតតុលោកលាងចានទៅបាននិយាយចឹងខ្ញុំពិតជាមិនស្មានថានាងមកទីនេះសោះតាមពិតខ្ញុំគួរតែអរគុណលោកអរគុណរឿងអីទៅរឿងប្រាក់ចង្រៃនោះលោកជួយខ្ញុំច្រើនណាស់មែនទេអូខ្ញុំគ្រាន់តែដើរកាត់ហើយបានឃើញតែចៃដន្យអញ្ចឹងហើយបានជាខ្ញុំប្រាប់នាងតែម្ដងទៅចៃដន្យនេះចៃដន្យដែលតែដឹងរឿងប្រុសអាក្រក់ម្នាក់នោះមិនខុសទេហាលោកនេះចូលចិត្តឈឺឆ្អាលរឿងអ្នកដតីប្រាប់តាមត្រង់ចុះរឿងរបស់នាងមិនមែនជារឿងអ្នកដតីទេទោះជាយ៉ាងណាមានលោកខ្វល់ខ្វាយតែខ្ញុំនឹងកូនមិនត្រូវបានគេបោកប្រារៀបរយអស់ហើយខ្ញុំទៅសិនហើយទៅហើយមិនញ៉ាំកាហ្វេសិនទេអត់ទេខ្ញុំសន្យាជាមួយកូនថាទៅយកគេចេញពីរៀនដើម្បីប៉ះទៅរឿងមិនបានការទៅកាណាដានោះកុំឲ្យគេពិបាកចិត្តគួរតែដាក់ថាបាក់នៅទីនេះទីនេះមកហើយហើយហើយយ៉ាដាក់នៅទីនេះទៀតដាក់ទីនេះចូលហើយវ៉ាវបានច្រើនណាស់អរគុណហើយពួកយើងទៅទិញការ៉េមទៅបានតាមិនបានជាលោកប៉ាអត់មកអញ្ចឹងត្រូវហើយគេទៅកាណាដាវិញហើយហាក្រែងថាទៅកាណាដាជុំគ្នាអីត្រូវហើយគេមិនគ្រប់សន្យានោះទេកូនចង់ទៅកាណាដាជាមួយលោកប៉ាឬក៏នៅហុងកុងជាមួយនឹងម៉ាក់ចាំនៅជាមួយម៉ាក់ហើយម៉ាក់នៅទីណាខ្ញុំនឹងនៅទីនោះក្មេងល្អណាស់ម៉ាក់កូនចឹងដែរយើងមិនបែកគ្នាទេអើយឈប់ធ្វើមុខច្បូនទៀតទៅប្រយ័ត្នកូនឯងគេដេកមិនលក់ត្រូវជូនទៅសាលាហើយនៅយកគេមកវិញទៀតហើយថែមទាំងជូនទៅលេងហ្គេមទៀតហើយនៅធ្វើកិច្ចការផ្ទះជាមួយគេកិច្ចការនោះច្រើនក៏ច្រើននៅជូនទៅញ៉ាំការ៉េមទៀតមួយថ្ងៃខ្ញុំធ្វើការ8ម៉ោងហើយនៅថែមម៉ោងធ្វើទៀត
ពិតជាហត់ខ្លាំងណាស់ មានតែវិធីនេះទេអាចបញ្ឆោតគេបានប្រាប់ថាកុំឲ្យអាមនុស្សនោះវាបោកប្រាស់សំណាងឲ្យចេះដឹងតន់ ហេអ្នកម៉ាក់ឆ្លាត ធម្មតាឯងវាឆ្លាតណាស់ដែរតែរឿងមនុស្សប្រុសបែរជាល្ងងទៅវិញ ខ្ញុំដឹងរឿងមនុស្សប្រុសខ្ញុំគិតអីមិនចេញមែនប្រុសចង្រៃនោះបោកអាស៊ីសង្ឃឹមថាមិនមកឲ្យឃើញទេ បើឯងចង់ឲ្យកូនទៅនៅបរទេសឯងគួរតែទៅនៅជាមួយគេទៅ ចុះឯណាថ្លៃចំណាយម៉ាក់កម្រងយកលុយគេ$100,000នោះខ្ញុំថាអត់គ្រប់នោះទេ មើលឲ្យច្បាស់ទៅ 1 2 3 4ហ៎ម៉ាក់បានមកពីណា ប្រាក់ឧបត្ថម្ភរបស់ឯងរៀងរាល់ខែគិតថាយើងបិទជញ្ជក់ឈាមឯងរាល់ខែមែនទេបើមិនសមអញ្ចឹងគ្មានលុយសល់ទេ តែកាណាដាបានហើយ មិនឲ្យទៅកាណាដាទេ អីទេ អាចចម្រៃនោះវានៅកាណាដាមិនឲ្យទៅសិភ័យធនាគារនេះនៅជាប់ឈ្មោះយើងនៅឡើយទេបើយើងថាមិនឲ្យគឺច្បាស់ជាមិនបានហើយ តែប្រទេសផ្សេងក៏បាន លុយមិន ដែរ ងាយរកបាននោះទេគួរតែចេះគិតបន្តិចទៅឯនេះឲ្យចេះរៀនមើលមនុស្សនៅខាងក្រៅខ្លះផងរកអ្នកណាម្នាក់ដែលមានអាយុដំណាលនឹងឯងហើយគឺជាមនុស្សប្រុសល្អជាពិសេសនោះប្រុសដែលមានប្រពន្ធស្លាប់ហើយព្រោះគេមានទ្រព្យជាច្រើនយើងនិយាយត្រូវដែរទេ ចាំងថាមនុស្សចាស់ម្នាក់នោះមែន គេ ទេ មិនអន់នោះទេមកអាចណាត់គេម្ដងទៀតបានហ៎ អត់ទេអ អ រ រ គុ គុ ណ ណ ហើយ ថែបានលេខសូនពីលើនេះទៀតអេមានឈ្មោះយើងឯងដកមិនបាននោះទេ អេសុំ ទេ មិន មិន អោ ឲ្យ យ ទេ ទេ សុំ ឈ្មោះ ប្រហែ យើ ល ង ទេ ទេ មកអង្គុយកំសត់អីតែម្នាក់ឯងហ្នឹង ខ្ញុំធ្វើឲ្យជៀនអ៊ីខកចិន រឿងចប់ហើយ មិនតាន់ទេ តែថាចប់គឺចប់ហើយបើសិនជាជាងអ៊ីគេស្លាប់ដើម្បីនាងទៅហើយនាងត្រូវទៅរស់នៅឲ្យបានល្អទៅទើបគេអាចទៅកាន់សុគតិភពបាន ឲ្យអូនសុំទោសអូនសុំទោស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  សងសឹកមិនបានមិញកំហុសនេះទេត្រូវចាំថាគេមិនចង់ឲ្យនាងស្លាប់ឡើយ សុំទោស លោកគ្រូ មីកាយយើងគ្មានពេលច្រើនទេណាចង់រៀនស្អីទៀតហើយ មិនមែនចឹងទេខ្ញុំយកសាច់យកមកជួលលោកគ្រូ ចាំបាច់អីធ្វើអញ្ចឹងញ៉ាទៅលុយទៅបានហើយដាក់ប្រាក់តាមផ្សេងអញ្ចឹងមិនសូវល្អទេ មិនអីទេ $30,000មែនទេ ខ្ញុំបានគិតរួចហើយក្រែងលោកគ្រូចង់បើកហាងតែមែនទេខ្ញុំពិតជាគិតមិនខុសទេលុយ$30,000នេះជាលុយសន្សំរបស់ខ្ញុំណា ទាំងអស់នេះហ៎ តែស្ដាប់ណាខ្ញុំមិនបាននិយាយថាចង់បានលុយនោះទេទោះបីជាមានឱកាសល្អយ៉ាងណាក៏ដោយការវិនិយោគគឺតែងតែមានចំណេញមានខាតឯងវិនិយោគលុយទាំងអស់ដែលមានហើយចុះបើខ្ញុំបោកឯងគិតយ៉ាងម៉េច និយាយកាប់ពិតចោះខ្ញុំក៏ខ្លាចដែរកន្លងទៅ2-3ខែហើយខ្ញុំដឹងថាលោកគ្រូគ្រាន់តែបោកខ្ញុំយកលុយចាយតែប៉ុណ្ណោះ ដឹងហើយមិនក៏នៅប្រឹងទៀត ពីព្រោះថាលោកគ្រូនៅត្រូវការយ៉ាងណាលុយដែលលោកគ្រូយកក៏មានហេតុផលដែរគ្រាន់បានជាងយកទៅឲ្យស្រីបោកហើយពួកគេក៏លែងមករំខានខ្ញុំទៀតដែរ ឯងឈឺមែនទេចង់ឲ្យគេបោកឯងណាស់ទៅ លោកគ្រូទោះថាលោកគ្រូមិនបង្រៀនខ្ញុំច្រើនក៏ដោយ2-3ខែនេះ
ខ្ញុំចំណាយពេលនៅក្បែរលោកគ្រូជាពេលដែលខ្ញុំសប្បាយបំផុតនៅក្នុងជីវិតបើសិនជាលោកគ្រូទុកខ្ញុំជាសិស្សលោកគ្រូនៅតែជាគ្រូរបស់ខ្ញុំបានកុំស្ដាយក្រោយសោះណាណែចាំមិនលឿនពេកមិនទេមិនអីទេអញ្ចឹងម្ដងទៀតអស់ចានហើយលោកគ្រូជាអ្នកលក់ត្រីមិនអាចយកត្រីធ្វើជាមិត្តនោះទេនេះគឺជាស្នៀតមួយក្នុងចំណោមឃាតករពេលដែលគូប្រជែងរបស់យើងឃើញបែបនេះអាចនឹងលោកគ្រូខ្ញុំចង់រៀបក្បាច់នេះតើខ្ញុំគួរធ្វើយ៉ាងណាទៅស្នៀតនេះរហ័សហើយត្រង់ទៀតផងណាបើចង់ចេះគឺត្រូវតែរហ័សជាងអ្វីដែលគ្រាន់តែគិតទៅបានមួយនាទីនៃការគិតគឺត្រូវតែយកជីវិតគោលដៅឲ្យបានខ្ញុំនឹងព្យាយាមមិនខ្លាចដាច់សរសៃឈាមខួរក្បាលទេហ៎មិនអីទេបងមិនគួរមកទីនេះខ្លាចធ្វើមានរបួសណាសាកមើលទៅបាទមិនមែនរកលតែកបិតទេផ្ទាត់ហើយទុកឲ្យនឹងផ្ទាត់ចំហៀងបន្តិចបានលោតបានខ្ពស់ហើយធ្លាក់ចុះមកក្រោមតាមខ្សែត្រង់ត្រូវតែគ្រប់គ្រងពេលវេលាសម្រាប់គូសត្រូវបើសិនជាជោគជ័យឯងអាចធ្វើជាឃាតករបានឥឡូវហាត់តទៅទៀតទៅបាទលោកគ្រូផឹកទឹកបន្តិចសិនទៅអរគុណហើយអេពិបាកពេកទេដឹងខ្ញុំមិនចង់គេជោគជ័យទេបោកលុយគេទៀតហើយហ៎នេះជាស្នៀតឃាតករពិតមែនចំហៀនដបងមិនសូវស្មុគស្មាញទេដើម្បីជោគជ័យគឺត្រូវមានទេពកោសល្យឲ្យគេហាត់បែបនេះទោះជាបរាជ័យក៏វាមិនអីដែរក៏អាចធ្វើឲ្យគេនឹងរហ័សជាងមុនមកហាត់រាងកាយក៏មិនអីដែរតែបង្រៀនក្បាច់គុណការពារខ្លួនគេខ្លះផងគ្រាន់ការពារខ្លួននិយាយស្អីទៅបើមានរឿងអីនោះគេអាចទៅ9 3ដងបានទេអាយ៉ាអ៊ុយមិនអីទេខ្ញុំគ្រាន់តែមុតដៃខ្ញុំនឹងហាត់បន្តទៀតឃើញទេលបងហោះមិនបាននៅទីនោះទេមានគេកាត់រូបនេះយកទៅផុសការពិតលបងហោះស្លាប់បាត់ទៅហើយនៅលើវីដេអូមានថ្ងៃខែតែរៀងព្រិលពេកទៅមើលមិនច្បាស់ប្រហែលជាឃ្លីបផ្សេងទៅដឹងទាំងទំហំសម្លេងនិងការបង្វិលកាមេរ៉ាត្រូវតែបញ្ជាក់ឲ្យបានច្បាស់លាស់ទោះថាវាព្រិលប៉ុន្តែភាគរយដែលថាជាវីដេអូផ្សេងនោះគឺតិចណាស់ខ្ញុំនឹងចាំបានថាថ្ងៃនោះខ្ញុំឃើញរាងកាយលបងហោះនិងប្រពន្ធរបស់គេប៉ុន្តែពេលដែលលោកហួយនិងក្រុមការងារមកដល់ខ្ញុំក៏ល្ងុយដេកតាមចិត្តវិជាការគេងលោកគេងព្រោះតែចិត្តហត់ពេកមិនមែនទេពីមុនខ្ញុំធ្វើការ48ម៉ោងក៏មិនដែលល្ងុយផងថ្ងៃនោះលោករត់ទៅរត់មកកាលមុនអាចថាមិនចេះងងុយគ្មានន័យថាពេលនេះឡើងងុយទៀតទេមិនមែនទេពេលនោះខ្ញុំវិលមុខមិនដឹងថាជាសុបិនឬមួយក៏យ៉ាងណាប៉ុន្តែខ្ញុំដូចជាឃើញឡានពណ៌សហើយនឹងមានក្លិនដូចជាថ្នាំគីមីមិនអាចទេបើគិតមើលទៅវាដូចជាឡានសង្គ្រោះបន្ទាន់លោកវងលោកតានិយាយថាភ័ស្តុតាងសំខាន់ណាស់តែនេះជាសុបិនយកជាការពិតដែរទេអត់ទេខ្ញុំមិនបានយល់សប្តិទេខ្ញុំធ្លាប់មើលរឿងឃាតកម្មច្រើនណាស់មានឃាតករផ្សេងអ្នកសម្អាតភ័ស្តុតាងផ្សេងអ្នកសម្អាតភ័ស្តុតាងរបស់ឃាតករបើនៅហុងកុងមានក្រុមនោះមែនអ្វីគឺត្រឹមត្រូវណាស់ក្រុមនោះធ្វើឲ្យខ្ញុំសន្លប់បន្ទាប់មកសម្អាតភ័ស្តុតាងរួចហើយរំកិលសាកសពបន្ទាប់មកខ្ញុំថាលោកគួរតែទៅពិនិត្យម្ដងទៀតទៅបានលោកសម័យពេកហើយមិនបានធ្វើការយូរហើយទៅបានជាចេះតែសម័យមិនមែនចឹងទេថ្ងៃស្អែកខ្ញុំមកធ្វើការវិញហើយស្ដាប់ខ្ញុំណាមនុស្សតែសុបិនឃើញអ្វីដែលខ្លួនឯងកិនឬអ្វីដែលនៅជុំវិញអ្វីដែលជះឥទ្ធិពលមកលើខ្លួនហើយក៏បដូរទម្រង់ទៅជាការចងចាំទោះបីការចងចាំនោះមិនពិតក៏ដោយជាក់ស្ដែងលោកងងុយគេងវាអាចទៅរួចដែលលោកយកការសម័យនោះគិតច្រើនបានជាសុបិនព
ពេលលោកចូលធ្វើការវិញផ្ដោតអារម្មណ៍ផងបងភ្លេចរឿងដែលមិនបានការចោលយល់ខ្ញុំនិយាយទេអូខេខ្ញុំទៅធ្វើការហើយ ជប់គិតពីរឿងអបិយទៀតទៅឯងនឹងមានរឿងផ្សេងទៀតដែលត្រូវធ្វើ ខ្ញុំដឹងខ្ញុំជប់ច្រឡំទៀតហើយរឿងនេះខ្ញុំនឹងមិនភ្លេចចោល លោហើយដែលចេះគិតណាឯងក៏ដឹងថាប្រវត្តិឯងយ៉ាងណាសំណាងហើយដែលឯងនៅអាចធ្វើជាប៉ូលីសបាននោះ ដឹងហើយ ណែឡានអគ្គិសនីម៉ូតថ្មីដែលអាចបត់បានគឺមានលក់នៅអាមេរិកណា ពិតមែនណាមិនអាចដឹងទេ ខ្ញុំមើលឡានគេផុសម៉ូតថ្មីរាល់ថ្ងៃថែមទាំងជាសមាជិកនៅក្រុមដើរលេងអូតាណាក៏ឃើញដែររមាស់ចង់បានណាស់ណាអាគេដើរលេងណាក៏ឃើញទៀតណាប្រៀបដូចជាអូវាដឹងចិត្តរបស់ខ្ញុំខ្លាំងណាស់អស្ចារ្យមែនទែន អូមួយនឹងគេហៅថាកាប៊ូស ជាស្អី រាល់ការផ្សាយតាមបណ្ដាញសង្គមគេថតសកម្មភាពដែលយើងមើលពេលយើងចូលចិត្តអីយើងអូសឃើញតែរបស់ដែលយើងចូលចិត្តពួកខ្លះប្រើចំណងជើងសាហាវណាស់តែមើលទៅដូចផុំសេះនេះជាវិធីសាស្ត្ររបស់អ្នកបង្ហោះមិនមែនគេដឹងចិត្តលោកទេតែគឺមកពីលោកឧស្សាហ៍ចូលមើលវាច្រើនពេក អាចថាជាជនបង្កប់ដែរទេនឹងហ៎ មានរឿងស្អីហ្នឹងមិននិយាយអីសោះអញ្ចឹងឈប់ដើរទៅមកទៀតទៅខ្ញុំដឹងថាត្រូវធ្វើអីហើយប្រហែលជាមិនតាន់រួចទេ ពិតមែនហើយប្រហែលជាពួកគេចង់ធ្វើឲ្យយូរតែមិនត្រូវជឿរហូតនោះទេ យឺតក៏វាមិនអីដែរកុំឲ្យតែរញ៉េរញ៉ៃខ្លាំង មានការអី ខ្ញុំរកឃើញហើយ រកឃើញអីគេ គឺនៅក្នុងពេលយប់នៅកន្លែងធ្វើទុកនោះខ្ញុំបានឃើញលបងហននិងប្រពន្ធរបស់គាត់ពេលដែលឆៅសិញទៅបាត់មានអ្នកសម្អាតផតាំងហើយក៏បានកាត់វីដេអូនោះបន្លំថាលបងហននៅរស់ ខ្ញុំបានប្រាប់លោកហើយថានោះជាការសម័យទេ នាងពិតជាប្រាប់អញ្ចឹងមែនពីព្រោះនេះក៏ជារឿងរបស់នាងដែរ លោកនិយាយអីហ្នឹង គឺរាល់ពេលដែលខ្ញុំគិតថាសង្ស័យឆៅសិញគេតែងតែដឹងមុនជានិច្ចមិនមែនគេប្រកែកទេដោយសារតែមានមនុស្សខ្លាំងមើលខ្ញុំអ្នកដែលស៊ើបពីខ្ញុំឲ្យឆៅសិញហើយនឹងអ្នកដែលសម្អាតផតាំងឲ្យឆៅសិញគឺនាង មិនគិតថាការសម័យសម័យលោកដូចជាលើសពេកទេ ចេញពីឡានមក ឡានមួយគ្រឿងនេះគឺជាឡានដែលខ្ញុំបានឃើញហើយក្លិនក៏ជាក្លិនដែលខ្ញុំហាត់ថ្ងៃនោះដែរ មែនហើយមនុស្សគ្រប់គ្នាតែងតែមានការងារច្រើនអញ្ចឹងហើយពេលថ្ងៃជាអ្នកមើលពិហេពេលយប់ជាអ្នកសម្អាតមិនបានធ្វើរឿងខុសច្បាប់ទេខ្ញុំនៅមានឧបករណ៍សម្អាតនៅក្នុងឡានទៀតបើលោកមិនជឿអាចចូលមើលបាន កាប់ពិតនេះជាអ្នកសម្អាតផតាំងនាងធ្វើខ្ញុំអស់សង្ឃឹមណាស់ គេដឹងរឿងយើងអស់ហើយហ៎មិនអីទេគេគ្មានភ័ស្តុតាងចាប់ពួកយើងឡើយក៏ប៉ុន្តែតាក់តងមកហើយធ្វើការទៅគេមានប្រាប់ថានៅកន្លែងណាដែរទេមិនប្រាប់ទេរកខ្លួនអញទៅអាពេញប៉ោះទៅជាមួយខ្ញុំ តើយើង តោះ តោះ ឈប់សិនខ្ញុំភ្លេចប៉ាជោគចាំទីនេះហើយ បាទ អាពេញប៉ោះអាពេញប៉ោះ រត់ទៅ
ហេនេះមីវនេះ អើរឿងអីនេះមនុស្សតាមយើងខ្ញុំមិនស្គាល់គេទេអាពេញប៉ោះគេស្លាប់បាត់ហើយ ទៅហួយខ្ញុំស្គាល់ប្រុសម្នាក់នេះសិន អ្នកទាំងពីរទៅមុនទៅមានការអីលោកហ្វុងយកមិញខ្ញុំបញ្ជាក់មិនទាន់ច្បាស់មែនទេ មិនមែនទេនាងថាមិនទៅធ្វើការបែរជាមានសកម្មភាពអ្វីៗច្បាស់អស់ហើយទីនេះមិនមែនជាប៉ុស្តិ៍ប៉ូលីសទេគួរតែនិយាយគ្នាតាមត្រង់ លោកនិយាយអីខ្ញុំមិនយល់ទេ គ្នារបស់នាងឆឹងជីហ្វានោះមានសត្រូវណាខ្លះទៅ ចង់ថាក្រុមសេវាកម្មសម្អាតជែកសានឬក៏ភីគេ នាងធ្វើអីខ្លួនឯងដឹងច្បាស់ណាស់ឆឹងជីហ្វាស្លាប់នៅក្នុងពេលបំពេញការងារ ពួកយើងជាអ្នកសម្អាតធម្មតាឆ្លោះគ្នាដោយសារតែរឿងសម្អាតបង្គន់មិនតំណងទេតែបើលោកលីសាប៊ូមិនត្រឹមត្រូវទៅជារឿងគ្រោះថ្នាក់ដូចជាលាអាស៊ីតនេះតិចជាដើមជាអូស្ម៉ាន់ហ្គាសប៉ះពាល់ខ្លាំងដល់រាងកាយក្រុមរបស់យើងប្រកាន់ខ្ជាប់សុវត្ថិភាពណាស់ ខ្ញុំមកគ្រាន់តែចង់ដឹងពីមូលហេតុដែលឆឹងជីហ្វាស្លាប់មានតម្រូវអីនាងប្រាប់ខ្ញុំមកបើសហការគ្នានឹងឆាប់រកឃាតករឃើញ អ្វីដែលខ្ញុំបាត់ដឹងគឺប្រាប់អស់ហើយគេជាមិត្តល្អម្នាក់ខ្ញុំក៏មិនចង់ឲ្យគេស្លាប់ទៅទាំងអញ្ចឹងដែរបើលោកមានពេលមកសួរខ្ញុំមិនក៏លោកមិនយកពេលទៅស៊ើបអង្កេតទៅ មើលទៅហាក់ដូចជាឃាតករដាក់អន្ទាក់ពួកនាងអញ្ចឹងសំណាងល្អហើយដែលពេលនោះនាងមិនអី យើងຕົកសាកសពនៅទីនោះសង្ឃឹមថាប៉ូលីសអាចរកឃាតករឃើញអាពេញប៉ោះមើលមកយើងទាំងមិនអស់ចិត្តខ្ញុំសម្រេចត្រូវឬអត់ទេ គ្រាន់តែជួយមិនអីទេកុំបារម្ភរឿងប៉ូលីសអីណាអីហ្វុងក្រុមហ៊ុនរបស់នាងបានចុះបញ្ជីត្រឹមត្រូវគេគ្មានអីបញ្ជាក់ទេម្យ៉ាងទៀតសម្ដីរបស់គេមិនសូវមាននរណាជឿទេក្រុមនាងនៅមិនអីណា កុំបារម្ភអីរបស់ឆាលីបានឲ្យមនុស្សទៅចាត់ការហើយ ពួកគេកំពុងធ្វើការហើយ អរគុណលោកហើ មិន យ អីទេ បើសារតានាងបានឃើញធានយន្តទៅគេសម្លាប់ដូច្នេះបានជាគេចង់បំបិទមាត់ មានបានឃើញឃាតករដែរទេរូបរាងគេយ៉ាងម៉េច ថ្ងៃដែលធានចិនត្រូវសម្លាប់ពេលយប់ងងឹនឃាតករពាក់មួកហើយពាក់ម៉ាស់ចិនមើលមិនឃើញមកពេលគេវាយឆ្មក់ខ្ញុំពីក្រោយនៅពេលនោះខ្ញុំភ័យខ្លាំងណាស់រត់មិនងាកក្រោយអូខ្ញុំនៅចាំរឿងមួយនៅពេលដែលគេចាប់ខ្ញុំពីក្រៅខ្ញុំបានបាយគេនឹងប៉ាល់ជោគដីមុខរបស់គេអាចនឹងត្រូវរបួសខ្ញុំនឹកឃើញតែប៉ុណ្្នឹងទេថាកែខ្ញុំមកវិញហើយ ឆាឌីមកនេះនេះគឺឆាឌីជាបុគ្គលិកថ្មីនៅក្នុងហាងរបស់ខ្ញុំនេះគឺសិនហើយនេះគឺឈិនឆាលី សួស្តីខ្ញុំឈ្មោះឆារី ណែមិនកុំប្រាប់ខ្ញុំផងថារកបានបុគ្គលិកស្អាតយ៉ាងនេះ មិនមែនទេក្រែងរបស់ថាចង់ផ្ញើផ្អើល សួស្តី សិននាងមើលទៅមិនស្រួលទេទៅផ្ទះសម្រាប់ទៅរឿងអាពេញប៉ោះទៅឲ្យខ្ញុំបើមានរឿងស្អីខលមករកខ្ញុំចុះណា សិនខ្ញុំជូននាងទៅផ្ទះ អេថាកែសិនបែកបាក់ស្នេហាមែនទេ នាងកំពុងតែនិយាយស្អីនោះនាងគួរតែកំតាន់អាចទៅវិហារអីឃាតករដូចជាស្រមោលមិននឹងថាបន្តមកទៀតមានរឿងអីទេ ខ្ញុំនឹងមាវនឹងលាក់ខ្លួនសិន មានរឿងអីទូរស័ព្ទហៅខ្ញុំភ្លាម សិនហើយខ្ញុំបារម្ភពីឯងណាមេប្រាប់ខ្ញុំអស់ហើយឯងមិនអីទេ ខ្ញុំមិនអីទេ អរគុណហេតុដែលជូនមក ខ្ញុំឃ្លានហើយខ្ញុំទៅរកអីញ៉ាំតែងឯងទៅទិញរបស់មួយចំនួនមកមាវនឹងខ្ញុំនៅផ្ទះមករយៈ ក៏បានដែរ លោកទៅជាមួយនាងទៅណា អូខេអញ្ចឹងក៏បាន ខ្ញុំឡើងទៅមុនហើយ ស
សិនពិបាកហើយខ្លាចជាមុខសញ្ញារបស់ឃាតករនោះគេនៅចាំបបិទមាត់សិនទៀតសំណាងហើយនាងមិនអីបើគេមកម្ដងទៀតគិតយ៉ាងម៉េចទេ ទុកចិត្តចុះឆាលីនិងខ្ញុំច្បាស់ជាការពារនាងសិនជប់ធ្វើការមួយរយៈនៅក្នុងផ្ទះគឺមានសុវត្ថិភាពជាងបើអាចនឹងពីព័ត៌មានរបស់ឃាតករនោះទើបយើងងាយស្រួលចាត់ការ មានអីឲ្យខ្ញុំជួយបានទេ ពេលនេះសិនមានអារម្មណ៍មិនល្អខ្ញុំគិតថាគេក៏ត្រូវការពេលសម្រាប់ខ្លះដែរ រឿងនេះគួរតែខ្ញុំជាអ្នកដោះស្រាយខ្ញុំអត់បានការមែនយ៉ាងណាអាចធ្វើត្រឹមអង្គរៈនាងក៏បានដែរ អង្គរៈប្រកាសជារកបានប៉ុន្តែចង់រកមនុស្សនៅក្បែរនាងជួយបញ្យល់នាងកុំឲ្យគិតច្រើនខ្ញុំយល់ថាមានតែនាងទេដែលស័ក្តិសម ពិតមែនទេ ម្យ៉ាងទៀតតែពេលចេញទៅក្រៅនាងត្រូវតែប្រយ័ត្នមិនមែនតែសិនទេពីព្រោះយើងមិនដឹងថាឃាតករវានឹងចង់ធ្វើស្អីបន្តទៀតហើយនេះហើយបើសិនជាមានរឿងអីត្រូវតែឆាប់ទូរស័ព្ទមកខ្ញុំភ្លាមណា ដឹងហើយ 平衡是那樣串起，同行一刻仍是美，再繼續也許會傷悲。最親昵的瞬間，亦相差千百萬里，注定無運氣走入你心扉。如一個短促假期，原來是空歡喜，如一切都有限期，才明白衝不開這顧忌。最遠是這一種距離，看見亦聽到，但卻愛不起。明知道差天與地，還情願不一起。何不趁將到限期，能逃避快出走這禁地？你隔着最飄忽距離，快降落我心，下秒鐘又再轉身。